ប្រហែលថ្ងៃនេះអង្គភាពសារព័ត៌មានកម្ពុជាឆ្នះបានធ្វើការផ្សព្វផ្សាយជាបន្តបន្ទាប់នឹងហើយពាក់ព័ន្ធទៅនឹងរឿងរ៉ាវរបស់អ្នកលក់អនឡាញបាទអ្នកលក់អនឡាញបោកប្រាស់គេបាទហើយមិនមែនតែមួយទេបាទអ្នកលក់អនឡាញបោកប្រាស់គេច្រើនដោយសារអីដោយសារតែបងប្អូនប្រជាពលរដ្ឋបានផ្ដល់ព័ត៌មានមកហើយខ្ញុំក៏ធ្វើការផ្សព្វផ្សាយជាបន្តបន្ទាប់បាទនេះគេថាអ្នកលក់ខូចបោកប្រាស់គេចឹងក្រោយពីខ្ញុំធ្វើការផ្សាយបាទមានបងប្រុសម្នាក់ដែលគាត់ថាប្រពន្ធគាត់ក៏ជាអ្នកលក់អនឡាញដែរហើយគាត់អត់មានការស្ដីបន្ទោសខឹងសប្បាយទេគាត់ថាអ្នកលក់ខ្លះក៏ល្អអ្នកលក់ខ្លះក៏ខូចបាទប៉ុន្តែអ្នកទិញក៏ចឹងដែរអ្នកទិញខ្លះក៏គាត់ត្រឹមត្រូវបាទគាត់កំងអាវ៉ាន់គាត់យកប៉ុន្តែអ្នកខ្លះបានតាតម្លាក់លេខម្លាក់ហើយចោលហ្មងអត់ទិញទេមានន័យថាម៉េចវាថាអ្នកទិញខ្លះក៏គោអ្នកលក់ស្អាតដែរអញ្ចឹងខ្ញុំសូមឲ្យបងប្អូនស្ដាប់សំឡេងដែរគាត់បានឆ្លាតមកខ្ញុំសិនហើយចាំខ្ញុំចាប់ដើមនិយាយបន្តទៀតបងសូមជម្រាបសួរបងបងនៅមើលសារព័ត៌មានបងរាយអីយ៉ាងណាបងនិយាយតបតើណាបងបាត់ថាជាបងអ្នកលក់ខ្លះក៏វាខូចអ្នកលក់ខ្លះក៏វាគេល្អដែរណាបងវាច្រើនល្អបងនិយាយថាបងគួរតែថាវាច្រើនល្អណាបងប៉ុន្តែខ្ញុំក៏ចង់ឲ្យបងសំណពរបងនិយាយទៅកាន់ពួកអតិថិជនមានអតិថិជនខ្លះវាខូចណាបងគូសាខ្ញុំក៏អ្នកលក់អនឡាញដែរណាបងអឺថ្ងៃនេះខ្ញុំសូមប្រាប់បងថាចេះសូមឲ្យបងជួយដោយអនុគ្រោះពីបងអូនផងណាបងពួកខ្ញុំមើលឃើញអ្នកចូលតម្លាក់លេខចូលយករបស់ប្រពន្ធខ្ញុំមកថ្ងៃហ្នឹងកូនប្រពន្ធខ្ញុំម៉ែអាកូនកូនភេទប្រពន្ធខ្ញុំហ្នឹងមានខ្លះដូចជាអ្នកថ្លៃធ្នូណាបងតម្លាក់ម្ដងយកស្រាប់ប្រាប់មួយដល់គូបើក្រោយនិយាយឡើងមកចុះឡើងចុះឡើងសិតទៅបងប្អូនហ្នឹងតែទៅໃສគូបាមកបងប្អូនហ្នឹងអាខ្លះក៏ហៅថាអនេះទៀតបងគូថាត្រាចរចឹងថាបងដែរគឺខ្ញុំមើលព្រោះថ្ងៃនេះមិនភេកខ្ញុំគិតថាភេកមិនមែនភេកច្រើនទេខ្ញុំប៉ុន្តែខ្ញុំគិតថាវ៉ាថ្ងៃនេះអ្នកទិញគោជាងអ្នកលក់ទៀតបងអ្នកលក់បងនឹងស្រាប់អីយើងលក់យើងដើម្បីយកជាប្រយោជន៍ទៀតឲ្យបានណាត់បានអីចឹងណាបងវាកំរណាអ្នកខូចវាកំរមានណាបងយូរយូរជួបម្ដងហើយប៉ុន្តែអាអ្នកទិញខូចគឺវាច្រើនខូចបងបងតលាក់លេងក្នុងបញ្ចុកមាន4 10កញ្ចប់ទៅ20កញ្ចប់អីបងខ្ញុំបាទខ្ញុំសូមឲ្យបងសំណពរបងជួយនិយាយពីបញ្ហានេះនឹងផងកុំឲ្យអត់មានការងារធ្វើអីឡាយយុគព្រះកដាធាតអង្គុយតលាក់លេងនឹងអួតអត់យករបស់គេនឹងបងបងទឹកស្រាប់ឲ្យថាអនឡាញពីយូរឡាយអ្នកអតិថិជនតលាក់លេងមុនឲ្យមុនណៃអញ្ចឹងអង្គុយចាំតែកន្លុកខូចការងារគេអស់រស់ស៊ីនឹងបងបងជួយប្រាប់គេអញ្ចឹងបងមិនដូចខ្មែរយើងកុំធ្វើអញ្ចឹងបងប្រាប់គេផងណាបងអាអ្នកខូចបងខ្ញុំចង់ចំណាយទៅលើអ្នកខូចខ្ញុំមិនគ្រប់គ្រងភេកបោកអីបងប៉ុន្តែខ្ញុំចង់ឲ្យបងនិយាយមាននិយាយអាធ្ងន់ធ្ងរទៅលើពួកអ្នកគោផងបងពួកបងអបផតាខ្ញុំបាក់អាចរូបភាពឲ្យមើលទៀតអស់បងខ្ញុំឲ្យគ្រូសាខ្ញុំបោះក្នុងភេកក្នុងឲ្យអត់ទេបងពួកនេះសាហាវមកបងប្រឡាយមួយថ្ងៃមកជុំអី50ទៅ100បងឯងមើលតម្លាក់ទៅវាមិនខាតលុយទេបងចូលនៅយឺ
ែរដូចគ្នាសោះបងឯងប្រាប់ថាខ្មែរដូចគ្នាទេអានេះខ្ញុំនិយាយនេះក្នុងនាមខ្ញុំបាទក្នុងពោបងណាមិនណែនាំទេបងបងជួយផងណាបងជួយបញ្ចូលពីបញ្ហាទៅលើអ្នកទីខ្លះអាអ្នកខូចខ្លះបងហើយតែយុគតាទៀតនៅមានអ្នកតម្លាក់លេខជាងចឹងទៀតបើឲ្យទៅទីខ្លាំងហើយយើងងាត់ងាយយើងពើយើងមិនចោយើងមិនទិញយើងកុំទៅតម្លាក់លេខរបស់គេទៅវាថៃវាប្រកាច់ងប់អីបងឲ្យមើលតពីពួកអនឡាញជាអនឡាញអីថាពួកអនឡាញកោតខ្ញុំយ៉ាប់លោកអើយលោកខ្ញុំថាតពីអនឡាញបោកតម្លាក់ទៅលើលាក់អនឡាញណាអញ្ចឹងណាបងថាតម្លាក់លេខចោឲ្យអត់គេស្ថាបគួរទីតាំងអីទៅលេខទូរស័ព្ទអីគេអនុញ្ញាតរបស់ទៅឲ្យប្លុកលេខប្លុកពេកគេចោលទៀតបងចូលបងខ្ញុំសង្ឃឹមថាបងជួយនិយាយប្រាប់ប្អូនណាបងណាជួយប្រាប់ទៅអតិថិជនដែលខូចខូចបងខ្ញុំសំណូមពរបងប៉ុណ្ណឹងទេបងហើយខ្ញុំអរគុណបងពីចម្ងាយបងបងប្អូននេះគឺជាសារសំឡេងរបស់បងប្រុសម្នាក់ដែលប្រពន្ធគាត់អ្នកលក់អនឡាញណាគាត់ថាប្រពន្ធគាត់ឡាយយប់យប់ហ่าហើយត្រូវចំណាយលុយនៅការប៊ូតហ្នឹងក៏មិនមែនតិចដែរ50ដុល្លារ60ដុល្លារទៅ100ដុល្លារតម្រាំតែមានគេឆាតតិញណាប៉ុន្តែគាត់ចង់បញ្ជាក់ថាអ្នកតិញខ្លះកោគាត់កោអីតម្លាក់លេខបាទតម្លាក់លេខតម្លាក់ទីតាំងកំងអាវ៉ាន់ច្រើនអញ្ចឹងទៅប៉ុន្តែដល់ពេលស្អែកឡើងអត់យកវិញបាទដល់ពេលអញ្ចឹងគាត់ចង់និយាយថាកុំសាយតែរឿងអ្នកលក់អនឡាញខូចពេកកុំសាយតែរឿងអ្នកអនឡាញនឹងបោកប្រាស់គេពេកអ្នកតិញខ្លះក៏កោអ្នកលក់ដែរអញ្ចឹងណាអញ្ចឹងអ្វីដែលជាការសំណងពររបស់គាត់ខ្ញុំបាត់មានកាន់ជើងខាងណាទេរឿងអ្វីក៏ដោយមានអ្នកល្អមានអ្នកមិនល្អបាទហើយខ្ញុំដែលជាអ្នកសារព័ត៌មានគឺឈរនៅកណ្ដាលទេឲ្យតែបងប្អូនផ្ដល់ព័ត៌មានមកច្បាស់លាស់បាទខ្ញុំមានពេលវេលាគ្រប់គ្រាន់ក្នុងការផ្សាយខ្ញុំផ្សាយជូនពួកខ្ញុំអត់មានកាន់ជើងខាងណាទេខ្ញុំមិននិយាយថាអូអ្នកលក់ដឹងតែខូចអ្នកទិញនឹងតែល្អមែនទេអត់ទេបាទមានល្អមានមិនល្អបាទអញ្ចឹងឥឡូវនេះខ្ញុំបានចាក់ផ្សាយសំឡេងអ្នកលក់អនឡាញហើយបាទអញ្ចឹងអ្នកលងខ្លាំងណាក៏គាត់រងនៅបញ្ហាដោយសារតែអ្នកទិញដែរហើយអ្នកទិញខ្លះក៏រងបញ្ហាដោយសារអ្នកលក់ដែរនិយាយទៅអាបញ្ហាតាមអនឡាញនេះវាងាយងាយវាស្មុគស្មាញវាជួបបញ្ហាទៅវិញទៅមកអញ្ចឹងបាទហើយខ្ញុំជាអ្នកសារព័ត៌មានបាទកុំថាយើងផ្សាយថាអ្នកលក់អនឡាញខូចរហូតអ្នកលក់អនឡាញបោកប្រាស់រហូតអត់ដែរផ្សាយថាអ្នកទិញខូចសោះបាទខ្ញុំហ៊ានផ្សាយឲ្យតែបងប្អូនបានផ្ញើអ្វីដែលជាភ័ស្តុតាងត្រឹមត្រូវសារសម្លេងត្រឹមត្រូវខ្ញុំចាក់ផ្សាយជូនបងប្អូនបាទដោយបងប្រុសមិញគាត់លើកឡើងហ្នឹងប៉ុនគាត់លក់អនឡាញអញ្ចឹងឥឡូវខ្ញុំចាក់ជូនហើយបាទអញ្ចឹងព័ត៌មាននេះខ្ញុំមិននិយាយច្រើនទេខ្ញុំនិយាយតែប៉ុណ្្នឹងទេអរគុណបងប្អូនអរគ្នា